ឲ្យជាសរោមលៀបក្លៀក ខ្ញុំ idol គេបង្ហាញ បងឯង ថ្ងៃនេះហាខ្ញុំមករកអ្នក follow ឲ្យកដោឲ្យឲ្យប្រាក់ខែទៀតនៅវិទ្យាល័យពោធិ៍សាត់មាន follow បងអត់អូយមានអត់ follow មានកដោសម្រាប់អ្នក follow ឲ្យមានប្រាក់ខែទៀតណាអានេះអីគេ អាហ្នឹងសរុំបឺតជាតិពុល ត្រូវហើយថាតម្លៃវាមួយម៉ានដឹងអត់ 13ដុល្លារ អត់អត់តែបានសរុំជាតិពុលមួយសរុំហ្នឹងយកទៅលេង TikTok 50K view អនឡាញបាន20 100K បាន50ដុល្លារ សប្បាយចិត្តខ្លាំងហើយណាមួយខ្ញុំបានឃើញបងឯងច្រើនដែរនៅក្នុង TikTok ភាគច្រើនខ្ញុំមើលបងឯងរហូតខ្ញុំអត់នឹកស្មានតែបងឯងមកខេត្តពោធិ៍សាត់នេះទេ ដោយសារបងឃើញគេ comment ពោធិ៍សាត់ពោធិ៍សាត់ច្រើនណាស់បានបងមកតាម comment ហ្នឹងណាតែផ្សេងទៀតចោលខ្ញុំទៅខេត្តណា comment ក្រោមហ្នឹងមកដឹងឲ្យខ្ញុំទៅហើយ បើចង់បានកដោកុំភ្លេច follow page បងកនិកា ស្គាល់បងអត់ ស្គាល់បងកនិកា អូបើចាំសួរតនណាក៏ follow ខ្ញុំទាំងពីរនាក់ហ្មងអានេះអីគេ សរោម សរុំ អូយផ្លេចមកលេ ចប់ប៊ីបានកាដូហើយ បើបានចូលមើលហើយកុំភ្លេចតាមដានផងឲ្យបានកាដូកុំឲ្យអត់ដូចខ្ញុំ Hello ស្គាល់អូយកនិកា ត្រូវត្រូវត្រូវក៏ follow ខ្ញុំមែនអាហ្នឹងអីគេស្គាល់អត់ លាងជាតិពុល យេចំជាអ្នក follow មែនហេតុអីបានគ្រប់គ្នាគួរតែប្រើសរុបបើជាតិពុល យើងចង់បានស្បែកមុខស្អាតឲ្យស្បែកមុខមានសុខភាពល្អ អ្នកពោធិ៍សាត់បកែរបស់គេខំលាបលេមុខថ្លៃមិនក៏ដោយតើមុខយើងអត់ដែរបើជាតិពុលមួយតិនម្ដងពីរដងទេមិនងាយឃើញផលទេព្រោះមុខយើងវាប៉ះជាតិពុលរហូតហ៎អបអរសាទរឲ្យបានសរុបបើជាតិពុលមួយអាហ្នឹងប្រអប់ពិសេសណាយកទៅប្រើលេង TikTok ទៅបើណៃបាន 50K view បាន20 100K បាន50ដុល្លារ មានអារម្មណ៍ថារំភើបបានឃើញ នៅក្រៅឃើញខាងក្រៅដល់លើទី1 អូលើកទី1 មិនបងថាឲ្យបងមកខេត្តពោធិ៍សាត់ដែរ អត់ឃើញមុខអ្នក comment ស្រាប់នេះគាត់ comment ខ្ញុំរហូតហ៎ពោធិ៍សាត់ពោធិ៍សាត់ហ៎ចឹងអ្នកផ្សេងទៀតចង់ឲ្យខ្ញុំទៅខេត្តណា comment មកចាំខ្ញុំទៅកំភៃស្គាល់បងអត់ ភ្លេចឈ្មោះបាត់ហើយ មាន follow បងអត់ចឹង អត់បានយកទូរស័ព្ទមក ចប់ ពេលជួបចាយកទូរស័ព្ទមកហង ស្គាល់បងអត់ បងកនិកា អូ follow មែនអានេះសេរ៉ូមអីគេ សំរុំបឺតជាតិពុល ហើយថាសុំអត្ថប្រយោជន៍សេរ៉ូមហ្នឹង អាហ្នឹងជួយរឹនរោមមុខយើងឲ្យទូចហើយនឹងបាត់ស្នាមបាត់មុនអីជាដើម ធ្វើឲ្យមុខភ្លឺថ្លា អ្នកមួយម៉ាត់អ្នកម៉ាត់គឺត្រូវហ្មងអបអរសាទរណាពួកឯងឈ្នះបានសេរ៉ូមមួយសេរ៉ូមហ្នឹងយកទៅលេង TikTok បាន 50K បាន20 100K បាន50ដុល្លារបើកលុយពីបងខំលាបលេថ្លៃមិនក៏ដោយបើមុខយើងអត់ដែរបើជាតិពុលសោះគឺអត់ងាយឃើញផលទេ ស្គាល់បង បងឈ្មោះអីគេ កនិកា គាត់ follow ខ្ញុំមែនអ្នកទាំងអស់គ្នាអានេះគេហៅគេ ជាសរោមលៀបមុខ អស់ចិត្តនៅ ឲ្យជាសរោមលៀបក្លៀកតាមដាន page ចែកកនិកាផងដើម្បីបានវ័នដូចអត់បានវ័នដូចខ្ញុំ។